Welcome to question number 7 of the Catechism. Question 7. What does the law of God require? Answer. Personal, perfect, and perpetual obedience. That we love God with all of our heart, soul, mind, and strength, and we love our neighbors as ourselves. What God forbids should never be done. What God commands should always be done. ក្រឹតវិន័យរបស់ព្រះអង្គទាមទារឲ្យយើងម្នាក់ៗស្ដាប់បង្គាប់ទ្រង់ឲ្យបានគ្រប់លក្ខហើយគ្រប់ពេលវេលាគឺឲ្យយើងត្រូវស្រឡាញ់ទ្រង់ឲ្យអស់ពីចិត្តអស់ពីព្រលឹងអស់ពីគំនិតនិងអស់ពីកម្លាំងហើយឲ្យស្រឡាញ់អ្នកជិតខាងដោយស្រឡាញ់ខ្លួនឯងអ្វីៗដែលព្រះអង្គហាមប្រាមយើងមិនត្រូវប្រព្រឹត្តឡើយហើយអ្វីៗដែលទ្រង់បង្គាប់ឲ្យធ្វើយើងត្រូវប្រព្រឹត្តជានិច្ចវិញ Bible verse for question number 7. Matthew chapter 22 verse 37 through 40. And Jesus said to him, "You shall love the Lord your God with all of your heart, with all of your soul, and with all of your mind. This is the first and the greatest commandment. The second is like it. You shall love your neighbor as yourself. On these two commandments depend all the law and the prophets." ព្រះអង្គមានព្រះបន្ទូលទៅគាត់ថាត្រូវស្រឡាញ់ព្រះអង្គម្ចាស់ជាព្រះរបស់អ្នកឲ្យអស់ពីចិត្តអស់ពីព្រលឹងនិងអស់ពីគំនិតរបស់អ្នកនោះនេះជាបទបញ្ជាទី1ហើយសំខាន់ជាងគេហើយបទបញ្ជាទី2ក៏សំខាន់ដូចគ្នាគឺត្រូវស្រឡាញ់អ្នកជិតខាងរបស់អ្នកដោយខ្លួនឯងគ្រប់ទាំងគម្ពីរក្រឹតវិន័យនិងគម្ពីរហោរាមានឫសគល់ចេញពីបទបញ្ជាទាំងពីរនេះឯង If you ask the question, what does the law of God require? ហើយប្រសិនបើអ្នកសួរនៅសំណួរថាតើក្រឹតវិន័យរបស់ផងព្រះអង្គទាមទារអ្វីខ្លះ The short answer is perfect obedience. ចឹងចម្លើយយ៉ាងខ្លីបំផុតនោះគឺការស្ដាប់បង្គាប់យ៉ាងគ្រប់លក្ខ But there's a problem with that. ប៉ុន្តែវាមានបញ្ហានៅកន្លែងនោះ We are not perfect. ដោយសារតែយើងមិនមែនល្អឥតខ្ចោះនោះទេ So to understand this, let's get some context. ដូច្នេះដើម្បីឲ្យយើងយល់អំពីការនេះសូមយើងយល់នៅអត្ថបទខ្លះៗ Let's think back to the time when the law of God was given to Israel. ចឹងសូមយើងត្រឡប់ទៅគិតអំពីពេលវេលាដែលពេលដែលព្រះអង្គបានប្រទាននូវក្រឹតវិន័យមកកាន់អ៊ីស្រាអែល God had rescued and saved the people of Israel from slavery. ចឹងព្រះអង្គបានរំដោះហើយសង្គ្រោះប្រជារាស្ត្រអ៊ីស្រាអែលពីភាពជាទីស្ករនៅឯស្រុកអេស៊ីប It was an act of powerful grace that God chose to save them. នោះគឺជាការមួយយ៉ាងអស្ចារ្យដែលពេញដោយព្រះគុណរបស់ផងព្រះអង្គដែលព្រះអង្គបានជ្រើសរើសក្នុងការដែលសង្គ្រោះពួកគេ So when God rescued Israel, he brought them to Mount Sinai. ហើយនៅពេលដែលព្រះអង្គបានសង្គ្រោះពួកគេព្រះអង្គបាននាំពួកគេទៅឯភ្នំស៊ីណាយ And this is what he said. ហើយនេះគឺជាអ្វីដែលព្រះអង្គបានមានបន្ទូល If you will obey my words and keep my commands, I will be your God and you will be my people. ប្រសិនបើអ្នករាល់គ្នានឹងស្ដាប់តាមពាក្យរបស់អញហើយរក្សានៅបទបញ្ជារបស់អញនោះអញនឹងធ្វើជាព្រះរបស់ឯងហើយឯងនឹងក្លាយជារាជរបស់អញ The context for the law of God being given អញ្ចឹងអត្ថបទសម្រាប់នៅក្រឹតវិន័យដែលព្រះអង្គបានផ្ដល់ឲ្យ was that God had saved them. គឺជាព្រះដែលព្រះអង្គបានសង្គ្រោះពួកគេ God had rescued them. ព្រះអង្គបានរំដោះពួកគេ And he made them his own people. ហើយព្រះអង្គបានធ្វើឲ្យពួកគេក្លាយជារាជរបស់ផងព្រះអង្គ And so the law demands perfect obedience. អញ្ចឹងហើយក្រឹតវិន័យរបស់ផងព្រះអង្គទាមទារឲ្យមានការស្ដាប់បង្គាប់យ៉ាងគ្រប់លក្ខ Because it is a response to God's incredible grace and love that was poured out on his people. ដោយសារតែនេះគឺជាការឆ្លើយតបទៅកាន់ព្រះជាម្ចាស់នៅព្រះគុណដ៏អស្ចារ្យរបស់ផងព្រះអង្គហើយសេចក្តីស្រឡាញ់របស់ផងព្រះអង្គដែលព្រះអង្គបានបង្ហូរមកកាន់ប្រជារាស្ត្ររបស់ផងទ្រង់ Perfect obedience is the only right way to respond to all that God is and all he has done. អញ្ចឹងការស្ដាប់បង្គាប់យ៉ាងគ្រប់លក្ខនោះគឺជារបៀបមួយយ៉ាងត្រឹមត្រូវក្នុងការដែលឆ្លើយតបទៅរាល់នៅអ្វីដែលព្រះអង្គទ្រង់ជានរណាហើយអ្វីដែលព្រះអង្គបានធ្វើសម្រាប់ពួកយើងទាំងអស់គ្នា So the way that God describes this perfect obedience អញ្ចឹងរបៀបក្នុងការដែលព្រះអង្គពិពណ៌នាតកតងអំពីការស្ដាប់បង្គាប់យ៉ាងគ្រប់លក្ខ is by loving the Lord your God with all of your heart, your soul, and all your strength.
គឺតាមរយៈការស្រឡាញ់ព្រះរបស់អ្នករាល់គ្នាអស់ពីចិត្តអស់ពីព្រលឹងហើយអស់ពីកម្លាំងកាយ Our response to God ហើយការឆ្លើយតបរបស់យើងទៅកាន់ព្រះជាម្ចាស់ for what He has done to us គឺសម្រាប់នៅអ្វីដែលព្រះអង្គបានធ្វើសម្រាប់យើង is to love God with all that we are. គឺស្រឡាញ់ព្រះអង្គឲ្យអស់អំពីអ្វីដែលយើងមាន And that love and thankfulness to God, ហើយសេចក្តីស្រឡាញ់នោះហើយនឹងការអរព្រគុណទៅកាន់ព្រះអង្គ it first flows to Him គឺដំបូងឡើយគឺយើងបានអរព្រគុណហើយស្រឡាញ់ទៅកាន់ព្រះអង្គ and then into the lives of those around us who are our neighbors. ហើយបន្ទាប់មកវានឹងបង្ហូរទៅកាន់ជីវិតរបស់យើងហើយនឹងទៅកាន់មនុស្សដែលរស់នៅជុំវិញយើងគឺអ្នកជិតខាងរបស់យើង But again, there's a problem. ប៉ុន្តែម្ដងទៀតគឺវាជាបញ្ហា We cannot perfectly obey. យើងអាចស្ដាប់បង្គាប់ព្រះអង្គយ៉ាងគ្រប់លក្ខឬមកក៏ឲ្យល្អទាំងឥតខ្ចោះទេ As much as we want to obey, ទោះបីជាយើងចង់ស្ដាប់បង្គាប់ព្រះអង្គយ៉ាងណាក៏ដោយ we're going to fail. យើងនឹងនៅតែបរាជ័យ And yet God has a response to that. ប៉ុន្តែព្រះអង្គមានការឆ្លើយតបទៅការនោះ In Jeremiah 31, God says He will write His law in our hearts. ចឹងនៅក្នុងយេរេមៀជំពូកទី31ព្រះអង្គបានមានបន្ទូលថាព្រះអង្គនឹងកត់ត្រានឹងសរសេរនៅក្រឹតវិន័យរបស់ព្រះអង្គដាក់នៅក្នុងដួងចិត្តរបស់យើង In Ezekiel chapter 36, God says this. ហើយនៅក្នុងអេសេគៀលជំពូកទី36ព្រះអង្គបានមានបន្ទូលថា He will remove our heart of stone. ព្រះអង្គបានមានបន្ទូលថាអញនឹងដកចិត្តដែលរឹងដូចជាថ្ម This dead heart in us that is incapable of loving and obeying God. ដែលជាចិត្តដែលបានស្លាប់នៅក្នុងឯងហើយមិនមានសមត្ថភាពក្នុងការដែលស្រឡាញ់ហើយស្ដាប់បង្គាប់ទៅកាន់ព្រះអង្គ God says He will remove it from our heart ព្រះអង្គបានមានបន្ទូលថាព្រះអង្គនឹងដកវាចេញពីក្នុងចិត្តរបស់យើង and replace it with a heart of flesh. ហើយព្រះអង្គនឹងដាក់នៅចិត្តថ្មីពីរូបសាច់របស់យើង A heart that is alive and able to love and obey. គឺជាដួងចិត្តដែលចេញពីរូបសាច់របស់យើងហើយនឹងអាចស្រឡាញ់ហើយស្ដាប់បង្គាប់ទៅកាន់ព្រះអង្គបាន Then He continues in Ezekiel 36 to say this. ហើយបន្តមកព្រះអង្គបានបន្តនៅក្នុងអេសេគៀលដដែលជំពូកទី36ដោយនិយាយថា He will put His spirit in us, ព្រះអង្គបានមានបន្ទូលថាព្រះអង្គនឹងដាក់នៅវិញ្ញាណថ្មីទៅកាន់យើង which will cause us to walk in obedience to His commands. ដែលនឹងបណ្ដាលឲ្យយើងនឹងដើរតាមនៅក្រឹតក្រមហើយស្ដាប់បង្គាប់ទៅកាន់ក្រឹតវិន័យនិងបទបញ្ជារបស់ព្រះអង្គ These promises of God ចឹងសេចក្តីសន្យារបស់ព្រះអង្គទាំងនេះ have become available to us បានសម្រេចនៅក្នុងយើង because of what Jesus did on the cross. គឺដោយសារតែអ្វីដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានធ្វើនៅលើឈើឆ្កាងសម្រាប់យើង See, He did what we could not. អញ្ចឹងព្រះអង្គបានធ្វើនៅអ្វីដែលយើងមិនអាចធ្វើបាន He lived a perfect life without sin. ព្រះអង្គបានរស់នៅក្នុងជីវិតមួយយ៉ាងគ្រប់លក្ខដោយគ្មានអំពើបាបសោះ He fulfilled the law of God perfectly. ព្រះអង្គបានសម្រេចនៅក្រឹតវិន័យរបស់ព្រះយ៉ាងគ្រប់លក្ខ And then He went to the cross. ហើយបន្ទាប់មកព្រះអង្គបានយាងទៅឈើឆ្កាង And He took our punishment ហើយព្រះអង្គបានទទួលយករាល់ទាំងការដាក់ទោសរបស់ផងយើង for our failure to obey the law of God. សម្រាប់នៅការបរាជ័យរបស់យើងដែលយើងមិនបានស្ដាប់តាមបង្គាប់នៅក្រឹតវិន័យរបស់ផងព្រះ We are lawbreakers. យើងគឺជាអ្នកដែលបានមិនស្ដាប់បង្គាប់តាមក្រឹតវិន័យរបស់ព្រះ But because of Christ, ប៉ុន្តែដោយសារតែព្រះគ្រីស្ទ our debt has been paid. អញ្ចឹងរាល់ទាំងបំណុលរបស់ផងយើងគឺត្រូវបានបង់ថ្លៃ And if we believe in Him, ហើយប្រសិនបើយើងជឿលើទ្រង់ we rest in His forgiveness and His fullness. យើងនឹងរស់នៅក្នុងជីវិតមួយដែលពេញទៅដោយការអត់ទោសដែលមកពីព្រះអង្គហើយពេញខ្នាតនៅក្នុងព្រះជាម្ចាស់ See, the gospel is that all who confess that they are guilty of breaking the law អញ្ចឹងដំណឹងល្អគឺសម្រាប់អស់អ្នកណាដែលបានសារភាពនៅកំហុសរបស់ពួកគេដែលពួកគេពិតជាបានខុសក្នុងការដែលបានមិនស្ដាប់បង្គាប់ទៅកាន់ក្រឹតវិន័យរបស់ព្រះជាម្ចាស់ that if they turn away from their sins ប្រសិនបើពួកគេបានបែរចេញពីអំពើបាបរបស់ពួកគេ and trust in Jesus and what He has done, ហើយទុកចិត្តនៅលើព្រះគ្រីស្ទដែលអ្វីដែលព្រះអង្គបានធ្វើ they will be forgiven. ពួកគេនឹងទទួលបានការអត់ទោស And Jesus' perfect obedience is put on them. ហើយការស្ដាប់បង្គាប់យ៉ាងគ្រប់លក្ខរបស់ផងព្រះយេស៊ូវនឹងដាក់នៅក្នុងពួកគេ The demand to obey the law of God perfectly with our own strength will not happen.
យើងការទៀមទាឲ្យស្ដាប់បង្គាប់នៅគ្រប់វិន័យរបស់ផងព្រះអង្គយ៉ាងគ្រប់លក្ខជាមួយនឹងកម្លាំងរបស់យើងគឺវាអាចកើតឡើងបាននោះទេ It is only possible to obey God because of what Jesus has done. គឺវាកើតឡើងបានតែដោយសារតែអ្វីដែលព្រះយេស៊ូវគ្រីស្ទព្រះអង្គបានធ្វើតែប៉ុណ្ណោះ Because we are saved in Christ. ដោយសារតែយើងទទួលបានការសង្គ្រោះនៅក្នុងព្រះគ្រីស្ទ We are given a new heart and a new spirit. យើងត្រូវបានទទួលនៅដួងចិត្តតែថ្មីហើយព្រលឹងវិញ្ញាណតែថ្មី And empowered to obey the commands of God. ហើយយើងទទួលបាននៅកម្លាំងដែលមកពីព្រះអង្គដើម្បីស្ដាប់បង្គាប់តាមក្រឹតវិន័យឬបទបញ្ជារបស់ផងព្រះ We are not perfect. ដោយសារយើងមិនគ្រប់លក្ខនោះទេ But we are saved. ប៉ុន្តែយើងទទួលបានការសង្គ្រោះ And because we are saved, ហើយដោយសារតែយើងទទួលបានការសង្គ្រោះនោះឯង our response is to live in obedience to God. អញ្ចឹងការឆ្លើយតបរបស់យើងគឺជាការរស់នៅក្នុងការដែលស្ដាប់បង្គាប់ទៅកាន់ព្រះជាម្ចាស់ Loving Him with all of our heart, mind, soul, and strength. អញ្ចឹងស្រឡាញ់ទៅកាន់ព្រះអង្គឲ្យអស់អំពីចិត្តអស់ពីព្រលឹងអស់ពីគំនិតស្មារតីហើយនិងអស់ពីកម្លាំងកាយរបស់អ្នក Now,